អមមកនេះយើងទៅអាវកោកអមឲ្យវាកុំថតយកសិចអញ្ចឹងនេះអឺមហារីកផ្លែតផ្លែតទៀតអឺធោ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 ឡើងពេនភ្លោនោះអើកឹបកឹបអីមកមកគេដែរអាឡឺ